ਨਾਮ ਤੇ ਨਾਮੀ ਕਾਤਾ ਅਤੇ ਦਾ ਹੋ ਛੋ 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 ਲੋ ਲੋ ਨਾ ਮੰਨ ਨਾ មិនដាក់ដាក់តែជំនាញនេះក៏រាប់បានហើយយកសាប់បាត់អីបាត់នេះហ្នឹងអូខេបាត់បាត់ណាស់មកអំទុកកាត់បឹងខំព្រឹងកោះកាយស្រីតូនជាលឹងអំទុកកាត់បឹងទៅខំព្រឹងកោះកាយអានឹងត្បន់ឃើញមេម៉ាអានឹងឆោមឆាយខ្លាយតើមានពិសេសមើលតាដឹងខ្លួនឬទេអានខ្លួនកំឡោអាននេះសម្រងផ្ដោតផ្ដងឲ្យគេអានខ្លួនកំឡោអាននេះសម្រងផ្ដោតផ្ដងឲ្យគេយូរកែណាអំពុំមានទីសែមអ្នកមួយណាអំពុំមានទីសែមអ្នកមួយតើទស្សន័យប៉ាបាទទស្សន័យកូនកូនកូនម៉មម៉មកូនអូជ្រូកសែនេះសែសែនេះនេះសែនេះនេះស្វាដំរីតោក្រឡាញ់រកខ្ញុំក្រៃគូក្រមុំគេជុំតោគ្រុបគ្រុបមួយហ្នឹងមិនជុំគណាកោជុំអត់ទេរំទេស្អាតប៉ាអរគុណច្រើនមកជូតហើយចេះណាអរគុណច្រើនសួស្តីថាយុទៅអីអីអីសួស្តីជំរាបសួរអីមួយជំរាបសួរទៅមកព្រួយដាក់មួយមីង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 អូនជំរាបសួរគ្រប់គ្រប់ពេញនេះគ្រប់គ្រប់ដៃតែមួយបានទេដៃមួយបានមួយយូអើយណាណយណយណាណយណយអូនណាមកមកងាប់ឈប់មកឈប់បងណយណយមកឈប់ទៅណាណយណយអូនគេអៀនគេអៀនណយណយអៀនបាត់លាវដល់កអញ្ចឹងដូចលោកដំខៅអញ្ចឹងគេនេះបែបចេញមកបែបអីគេជំនបត្តិមកជួយសៀមអ្នកមួយណាបងណាបាទជួយសៀមអ្នកមួយតាបងយកមួយឈុតអូខេមុំចំណិចជួយឆាតជុះពេកបងណាបាទជួយឆាតជុះពេកបងយកលេអីក៏បានឆាតជុះពេកទៅក្រុមការងារគាត់កំពុងតែចាំទទួលបងចេញណាស់មួយបាទសុំខំប្រយុទ្ធមួយមកខំមកនេះមកកាមមកនេះប្រយុទ្ធចេះខ្លាទៀតហេឡូបបាបាទហេឡូកូនកន្ទុយបារីស្រីអាយក៏តាមបន្តូចស្ដីកន្ទុយបារីក៏តាមទៅសួតមួយទៅសួតមួយទៅ
ជ្រូកគោមើលតតតាប្រាប់ហ្នឹងគោជ្រូកសេះស្វាដំរីតោតោតាវិញមុខដូចបោះពុំអើចង់បានកូនមុខដូចភយុដែរដូចចង់បានមុខដូចភយុតើយកយកយកខ្ញុំទៅយកយកសំខាន់មួយមកអូសំខាន់មួយអូចង់ខាងមួយគេលើកជើងឲ្យគេថាជើងអូមិនជើងខាងមកជើងប៉ុណ្ណឹងខាងម៉េចចាំខាងដៃដំរីអត់ខាងប៉ាពូអីកូនឯងខាងប៉ាពូនេះអត់ខាងប៉ាពូអត់អូខាងជើងវិញប្អូនពៅបងមែនហ្នឹងប្អូនពៅឥឡូវពៅសិនចាំមើលតិចទេបើករោងចក្ររោងចក្រគេបើកដំណើរការមិញចាំរកពៅមួយទៀតងងុយគេងហើយ BA តូចនៅឯងក៏តាំងគេងទេបងឆ្នាំជួមតមអីខ្លះឆ្នាំជាប់មានតមអីបងលើកលែងតែអ្នកពោះធំហើយនឹងនេះឯងអ្នកពោះធំឯងសរសៃខ្ចីបងណាអ្នកពោះធំឯងសរសៃខ្ចីតមប៉ុណ្ណឹងឯងប្រើបានផលអត់ទៅឲ្យបងប្រើ3ថ្ងៃអត់ពេញចិត្តអត់ត្រូវប្រដូរយកលុយវិញបានទៀតមានក្រុមហ៊ុនណាគេមានគេហៅថាផ្ដល់ទំនុកចិត្តជូនបងចឹងឯងប្រាក់អត់ត្រូវប្រដូរយកលុយវិញបានអូចៃចាប់នេះបួនកំប៉ុងឆៃចាប់ហ៎គុណប្រាប់បួនកំប៉ុងឆៃចាប់នេះហើយសម្រាប់តម្លៃវិញ1 15 2 25 4 40 4ហ្មងកូនចៃចាប់បួនចៃចាប់ឃើញអត់យូយូអីណាអៅសុតអូនអថ្ងៃនេះគេឲ្យទៅយកអីនេះខ្ញុំបង្ហាញមួយបងប្អូនថ្ងៃនេះគេឲ្យទៅយកតែគេដេកច្រឡំដល់ពេលនេះសុំរੂគេថាឥឡូវស្អែកទៀតហើយមានមើលបងប្អូនមើលតែប៉ុណ្នេះដឹងហ្នឹងមិនដឹងបងប្អូនហ្នឹងកៅលោកអុកញ៉ាអាយុហ្នឹងមានពណ៌ក្រហមមានពណ៌ផ្កាត្បែកត្រីមានពណ៌ខ្លាញ់ក្តាមហើយជាមើលក៏ប្រកានេះហើយខ្ញុំត្រូវយកបន្តែខ្ញុំចាំជាមួយនឹងកាអែប៉ូលីសកាអែប៉ូលីសគេក៏ពិតគេហើយដែរបន្តែដល់ពេលដេកដេកទៅវាខុសនឹងម៉ូដដែលខ្ញុំកំបានអញ្ចឹងគេសុំពេលមួយថ្ងៃទៀតជោគគេសុំពេលមួយថ្ងៃទៀតអញ្ចឹងស្អែកបានទៅយកបងប្អូនណាហើយបានមកខ្ញុំនឹងទៅលុយឲ្យមើលនេះកាអែណាគេកូនបោះផាយុអាចអត់កូនអាចអត់អាចអាចខ្លាំងហ៎អាចខ្លាំងអត់ប៉ាប៉ាបោះផាយុតាកូនបោះប៉ាប៉ាមានហ៎អត់មាន3ពណ៌ស្រស់ស្រស់បងប្អូនបងយ៉ាតណាកំពុងផាត់មុខបងអេគិតញុញុឡាយលក់ញុមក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 ប៉ាប៉ាដាក់ចម្រៀងឲ្យអត់ដាក់ចម្រៀងទេអត់ហមទេអត់ជប់ហមហ្នឹងណាអាហ្នឹងប៉ាអីមិនរួចកំពុងទូចមួយហ្នឹងអូទៅលោកភយុញ៉ាំបាយនៅបងជាខ្ញុំតាមដានចម្រៀងបងជាមួយបងយ៉ាស្ដាយភាពកំមុំថ្ងៃណាចេញ
ស្ដាយភាពម៉មខ្ញុំខ្ញុំសួរចំណងជើងសូនអាងឹតដូចថ្ងៃតែអាងឹតដូចយប់ស្ដាយភាពម៉មខ្ញុំដូចអត់អេស្ដាយភាពម៉មដូចអត់តបានថនណាបងកូនប៉ាស្អាតដូចគ្នាអរគុណច្រើនយូយូជួយលក់ប៉ាប៉ាហើយយូយូជួយបើជាចេះគាត់ឥឡូវអត់ចូលឡាយទេសួស្តីសួស្តីអូនយូណ៎ចាក់អេណ៎លើជំរាបសួរអំពុកមិញមើលគាត់ណាលើធ្វើបាត់ទួយដាក់មួយហេបេហេបេដេទៀតណាមេបេបេហេបេយូហេបេយូអំខាំបាយុក្នុងថ្ងៃណាស់ហោះមកកាំមកអំទៅអំមកកាំមកបាយុបាយុចូលតាមសម្រួលអញ្ចឹងមិនយំទេបាទបាយបាយបាយមកឥឡូវធ្វើមិនវាយអំពុមិញបាយបាយបាយមកធ្វើមកមកទៅបកទៅមកទៅមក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 ទៅទៅសិនវាយសិនវាយអពុមិញឡើយទៅណាទៅមកមកទៅទៅមកទៅមកទៅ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 ប៉ាប៉ាទៅហើយទៅណាមិនប៉ាប៉ាយកនេះអញឡើយឡើយធ្វើតាមប៉ានេះធ្វើតាមប៉ាចេះអូខេមកធ្វើសិនធ្វើមិនធ្វើអំពុមិញមើលអំពុមិញសួស្តីអំជាបាទសួស្តីអេវេយូអបាយុពេញបេះដូងអេវេអូអត់កូនបណ្ដោយអឺអេវេអរគុណច្រើនអរគុណច្រើនអេបេយូអេបេចាំថាហែមហែមចាំថាអរគុណច្រើនបងណាបាទបងនៅនៅអាមេរិកអរគុណច្រើនបងបត់ចម្រៀងមួយយ៉ាពុទ្ធំហើយបងជាអេបេយេបេបេបេអេបងអេបេបេបេអូបងផុសផុសម្ដងផុសទៅ slow ហើយលុបចេញលុបចេញវិញឥឡូវកំពុងតែឲ្យអរត់ផុសតាមកំទៅវិញហ្នឹងហើយហ្នឹងហើយផុសបានបន្តិចទៅវា slow មើលអត់កើតទេម៉ាក់ទៅណាប៉ាក់មានតាណាផាត់មុខម៉ាក់អស់យុសុំថតមួយយុសុំថតមួយណោណោណោអំអំហបបើអីចាប់ជូលឡើយអេបេបេ Happy birthday to you you អូខេអូខេຕົកនឹងហ៎ញ៉ាប៉ប៉ឹកឥឡូវលេងដាក់ដាក់អំពុំវិញមួយលើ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 ហើយលើលើធ្វើមកជួយមកជួយមកជួយវិញអំប៉ាអូកកកយូទៅដៃហ៎ណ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 ៎ប្រហែលណ៎ណ៎អំណ៎ណ៎អំណ៎ណ៎ចោលប៉ាមកឡើងចោលសិនមកណៃណែ
ណៃណៃប្រាប់អំពុំមីងណៃណៃនៅណាយូយូអេបេបេគ្រឹបណាជិះបាត់អីទូចមួយណោអំអំសួរថាកូនជិះបាត់អីកូនជិះបាត់អីឥឡូវឡើងវាយអំពុំមីងមិនចឹងវាយទៅបើគេកូនតោមរអុយណាយកមិញយកមិញក៏ខ្ញុំវាយទូតទៅទីໃດយូអីទៅខ្ញុំវាអត់ទៅចិត្តហេបតែមិនយកទៅទៅយកក្លៀនថោជើងជ្រូកលើកជើងលើកជើងអំខាំលើកជើងខាំអំអំខាំហ្នឹងណាជើងស្ដាំក៏បានជើងឆ្វេងក៏បានកាំមួយណាក៏បានខាំក្បាលពោះអូនក៏បានខាំកំមោក៏បានខាំគូតក៏បានចាចាចាតោចាចាចាអូណាឈុត40ពុនណាឈុត40ចាចាឈុត40រឿងរឿងអាយុតតពុតមកតបាទអេក្តៅក្តៅក្តៅហ្នឹងដៅអាហ្នឹងលងតក្តៅដៅចេះច្រៀងគូកំណើទៀតយើងចេះមកវិញមកចេះមកចេះបានវាន់នោះបានវាន់ហើយចឹងហ្នឹងបានចាអូតូចចាប់បាត់ខាងបាត់ខាងហើយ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 បាត់ស្បែកហើយអំអំណាអំអំថាអូនណាដល់គេមកវិញចឹងប៉ាមានថាណាអំអំអ្នកថាតាចាំវាយអំអំឲ្យគាត់ធ្វើមកវិញជំរាបលាអរគុណពពជាប់បាត់ជាប់ហើយអំអំថាធ្លាក់អស់ពី700ជាង300ជាងណ៎គេហៅបងញ៉ាំណ៎បាយវិញញ៉ាំណាស់ណាស់ខ្ញុំសក់មកគេខំតែតិចជនគាត់ខលមកហ្នឹងតែរឿងពេកមើលគឺគ្មានណាគេខលទេពេកពេកធំទៀតខលតាមពេកនេះជិះ password ទៀត slow ហើយបាទហ្នឹងហើយពី700ជាងឥឡូវធ្លាក់វិញឥឡូវបាន300ជាងវិញតាក់កូនណាយើងតាឈើចុចជាប់ពី password បាទជាប់ហើយនេះគេខ្លួនឯងជាប់ហើយចុចជាប់មួយនាទីក្រោយមកចុចបាននេះម្ដង slow ពេកធ្លាក់វាយូរអស់មែន slow ទេបងមិញគេខោចូលតប់ពីដបងអត់អីហ្នឹងពេកខ្ញុំ slow បាទបាទមកមកអស់ម៉ៃផ្លោបាទតើលោកជួយ share ម្នាក់មួយឡើងវិញបងប្អូនណានេះJapan's
្រឹមណាចង់ចាប់ថាមកថាមកអីអីអំអំអាប់ទៅចាប់ទៅធ្វើដៃយកធ្វើដៃបាយអំមិញឡៃឡៃដំរៃឡៃឡៃយ៉ាប៉ប៉ទេយុបុទេនិយាយខ្មែរក៏និយាយអង់គ្លេសភេកចាប់មកគេបានកោបបត់ហើយអូនណ៎ណ៎ណ៎កោតកកខ្វាខ្វាញ៉ៃតោតោព្រឺអោបងជំនួសឯដែរកូនឡងហួយស្អាតគោកមានន័យមកកំហេមកមកមកលក់បងមកណាឡើងលេងរួចទេរួចយ៉ៃនោះទៀតគឹងគូនគូនយកយកយកអីលើកអូយអំមីងអំពូមីងហើយមកអំពូមីងអូអូបាទដាក់ជម្រាបហើយដាចូលយ៉ាងនេះបាទអូយអូយស្មាគេអូយខ្លាញ់ណាស់ឆ្លាតហើយពូកែតើបងបងចូលមកជួយសៀមអ្នកមួយបងតើឡើងជួវិញតើចង់ស្រាប់ចិត្តតែគាត់ចង់បានជាមួយនឹងឈុតមុខហើយខ្ញុំសុំប្រម៉ូសិនជូនបងបងត្រឹមតែ5ឈុតទេណាបងបងបងគាត់មានបញ្ហាស្បែកមុខមានមុនមានជាប់មានស្នាមមកបងគាត់សោះយូរជិតមួយខែនេះណាគេខលចូលណាគេខលចូលអត់ដឹងយ៉ាងខលចូលទូសាប់ឡាយមែនភ័យធំហើយភ័យធំមិនទៅខលចូលកាន់បងទូសាប់នេះនឹងទូសាប់លក្ខណៈអមមានដាក់លេខទូរស័ព្ទអីផងមិនទៅខលចូលកើតខល Facebook មែនបាត់ភាសាថ្មីអាខល Facebook អត់ខលចូលខល Facebook អ្នកខ្លះខលទិញលេខខលអីហ្នឹងណាមានអាឡូវបាញ់ចិត្តមកខែតែខលខ្ញុំមិនមានខល Facebook ទេខលខ្ញុំមានតែ page ទេខលចូល page ខលចូល page ប៉ុន្តែ admin តោះតែ admin របស់ខ្ញុំមិនមែន admin ទេហើយចាំមកចឹងមកមិនចូលនេះហេឡូ admin ពីណាគេណា admin មិនចូលមិញ3ទូរស័ព្ទអត់ដឹងដែរលោតតែមួយបីទូរស័ព្ទនឹងតស៊ូព្រីមចឹងណាអុយអុយមិនទៅយកកុំវាយកុំពុំមិញពុកឡានអស់លីហេមិនទៅចឹងយកមិញមិនកូនថាទៅចឹងពុកមិញគាត់ចោលហើយកូនឯងមើលខ្សក់មកថ្ងៃនេះមកសោះមកសក់ហ្នឹងហ៎ឥឡូវកូនកូនវាយអំពុំមិញមិញទៅហ៎មកទៅទេឡាទៅទេមកទៅទេបងអូមកអីដែរចៃគេមិនចាញ់អឺគេចាញ់ស្រែកមិនចាញ់ស្រែកមិនចាញ់កំតោះអាអងឥឡូវម៉ាច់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 ទៅទៅគៀកវាយអំពុំមិញណាហងវាយទៅហត់ទៅហត់មកមកហើយសិនភើមិញសិនហាដល់ទៅធ្វើមកធ្វើមកធ្វើមកអរឡប៉ប៉ភើវិញភើទៅហត់ដល់ដល់ដល់ទៅមកធ្វើវាយមិញណាមកងំងងងខ្ញុំក៏ចង់ស៊ីយើងនេះមែនខ្ញុំប្រកាសខ្ញុំមិនក្លែស៊ីយើងទេអត់ដល់ដល់មកអុយអុយអុយចូលអុយចូលក៏ធ្លាក់អត់តែឃើញខ្ញុំកិច្ចរបស់ខ្ញុំលោកខ្ញុំនោះស្អីអត់ទេបើអត់ឲ្យយើងយើងស្មោះស្មោះជាមួយខ្ញុំហ្នឹងណាឥឡូវខ្ញុំសួរយើងមកយ៉ានេះសត្វអីអានេះសត្វអីកាត់ពត់កោសត្វអីគេតោអូខេតោគេអូខេ
ខេសេះត្រូវត្រូវត្រូវតោះតោះតោះទៀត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 អានេះគេបាក់ឡៃមែនទេមែនទេព្រៃគេមិនណាគេទៅដំឡៃជូកអូខេមាត់ស្វាយនេះគេក៏នេះគេឡៃអាឡៃគេជាឆ្លៃដីគេបាក់អូខេយើមិនស្វាយយើងខ្ញុំចម្រើនតោះមកកណ្ដាស់តោះនេះគេក៏នេះគេកូននេះអីកូននេះគ្នាអីកូនទុចមួយនេះគេនេះលោកណែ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 អើអីកូនប្រាប់ប្រាប់ខ្លួនមិញចាប់កបកងសារគេកាគេកកសារគេកបកកបតោះហើយចឹងនេះនេះនេះសារអីប៉ាអានឹងអូនឹងទៅស្វាតគេថាអានឹងប៉ាស្វាតខ្ញុំលឺប៉ាច្បាស់ទេណាញុកញុកសានេះសារអីយើងប៉ាញុកសារអីកូនញុកសារអីញុកញុកសារអីញុកញុកអាកោពុកោពុកោអានេះកោពុងកុំរកកោកំពុងធំគេជុំអូយអាចទេញុំដែរញុំស៊ីយើងញុំប្រាប់ណាខ្ញុំប្រាប់ខ្ញុំខំនឹងតាំងយប់មិញខ្ញុំខំនឹងយើងចេះធ្វើខ្ញុំធ្វើស្រែកយើងមិនអត់មកខាងនេះឆ្ងល់យើងលាក់ទុកកូនស៊ីម្នាក់ឯងមែនយកស្អីនេះវានេះរួមមកចង់ឲ្យតម្លាក់ខ្លួនហើយរួមមកយើងមិនកាន់កូនមកខ្ញុំឆ្ងល់ឡាយយើងដាក់កូនឡាយមកក្រណាត់ហ្នឹងហ្មងអត់ទៅអំពុំមិញមួយទៅអើឡាយលើហ្នឹងជាមួយខ្ញុំខ្ញុំប្រាប់ហើយបើដល់អំពុំមិញចង់ស៊ីខ្មែងហីមិញក៏មិនដាក់ខ្មែងចង់កាមេរ៉ាមកហើយក្បាលពូនហ្នឹងយកទុកទៅអីទៀតឲ្យមើលផ្សិតមើលអីមកបាត់តែឥឡូវងើបឈរប្រាប់ណុយណុយអំពុំមិញមួយសិនណុយណុយនៅកន្លែងណាណុយណុយចោលណុយណុយណាណុយណុយចោលកុយកុយអាចណាមិនកុយហីកុយញុះអាទុំមកញុះអាយើងក្តៅដាក់ម៉ាមកណាញុះអាស្រួលហើយណៃញុះមកនិយាយទៅមែនអញ្ចឹងសំមកកូនអត់ស្រឡាញ់មែនណាអត់ទេអើយគ្នាណាអត់ទេលោកអើយគ្នាញាតបងប្អូនគ្នាទៀតពិតចឹងណាអាថ្ងៃមុនសំដែងសំដែងគាត់ចូលរួមសំដែងក៏ពិតធៀបពិតគឺអត់តាមម្ដាយគាត់ទេអូអូយឃើញបងប្អូនណ៎នៅក្រៅបាត់អូយណែខ្ញុំនឹកឈឺវិញណាខ្ញុំនឹកឈឺវិញណាហើយគេធ្វើគេអូយខ្ញុំមិនខ្វាយបងប្អូនអីហ្នឹងអាថ្ងៃដែរសំដែងអីគេកាយវិការចម្រៀងខ្ញុំទៅអាចកាគាត់ចូលទូហ្មងគាត់ចូលទូរួមសំដែងណាហមមិនអត់នេះនេះខ្ញុំមកនេះតែនេះស្រែកអូយឬក្រោមនេះអញ្ចឹងមកស្រែកដាក់នេះនេះឥឡូវមើលការប៉ះថាក្រហមមិនអត់ខ្ញុំបងទុកនេះមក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 មនុស្សនេះណាមនុស្សនេះមកប្រកែមនុស្សនេះណាអត់គាត់ដឹងហើយមនុស្សនេះណាមនុស្សនេះណាយកតែមកប្រកែអត់ទេមកគាត់មនុស្សនេះណាឥឡូវវាយអំពុំមិញអត់ទុយណៃក៏ទុយណៃអត់ទុយណៃទុយណៃទុយណៃអានឹងអានឹងសត្វអីក៏នឹងសត្វអីនឹងសត្វអីក៏នឹងសត្វអីអានឹងសត្វអីក៏សត្វអីអូក៏សត្វកកអញ្ចឹងនឹងជានេះសត្វអីក៏នឹងសត្វអីអានេះដំរីម្លៃអានេះសត្វអីក៏នឹងសត្វអីប៉ាក៏ណោះជីកូននេះសត្វអីក៏នឹងសត្វអីអានេះសត្វអីក៏សត្វអីទុចមួយកូនសត្វអីកូនសត្វអីជូកជូកអូខេអាកូនកូនតានេះអានេះសត្វអីកូននេះសត្វអីកោអាហ្នឹងម៉ាក់កំស្គាល់អូសេះកូនសេះគេសេះអូខេអាកូនកូនចាចាំនេះសត្វអីកូននេះសត្វអីសត្វអីនេះកាកាហេសត្វអីអ
សាប់ដៃកូនតេតេអ៊ំអ៊ំអ៊ំតេតេកូនមើលយ៉ាងកូនឆ្លៃណាកូនណាសាប់ដៃកូនសាប់ដៃម៉ាចាំមើលតោអីកូនតោអើយកូនឯងចំណាំអូយបើឯងឲ្យមើលឲ្យតាមើលឯងអើតាតាតាអាយអូយយយតាតាម៉ាក់ជួយឯងម៉ាក់ទៅកក់សក់សិនម៉ាក់កក់សក់ប៉ាក់រ៉ាទីក្បាលបងប្អូនមករបស់ឯងមកមកមកអានីអូនេះអូខេតាបងប្អូនតាគាត់ថាងុយគេងហើយល្បិចទេគាត់ញ៉ាំបាយណាបងគាត់ញ៉ាំបាយនៅតោគេងស្មាតោស្រីទុកមួយយូយូញ៉ាំបាយនៅយូយូអត់តាន់ញ៉ាំអើអត់តាន់ញ៉ាំតើយើងត្រាប់បងបងណាដែលគាត់ត្រូវការលេមុខបងណាបាទឈុតលេមងមន់ណាបាទឈុតលេមងមន់គឺមាននៅក្នុង stock បងណាបាទបើសិនជាម៉ាស់គឺអត់តន់ចូល stock ទេខ្ញុំបញ្ជាក់ជូនណាតែអាចរត់ទិញបានតាមដំណាំងចែកចាយនៅជិតផ្ទះបងប្អូនណាបាទចេះណាស់ណាញ់ទៅណាញ់ទៅយកត្រុកលំណាស់បាទអរគុណច្រើនយុចេះណាស់គេតោះជឹងសម្រាប់បងបងណាដែលគាត់មានបញ្ហាលើស្បែកមុខប៉ុណ្ណាបាទមុខមិនថាមុខដកខ្មៅក្រំភ្នែកមុខស្ដាងរោចេញសរសៃក្រហមមុនសាច់មុនកាមមុនខ្ទុះមុនអីណាបងណាបាទអញ្ចឹងបើសិនជាបងបងមានបញ្ហាដូចបងខ្ញុំរៀបមកណាបាទមិនថាមុខឡើងសរសៃក្រហមជាពិសេសនោះបងណាបាទអាចរោយនឹងជ្រឹងទៅភ្នែកនេះលេបងមកគឺល្អខ្លាំងមែនតែនហើយសម្រាប់តម្លៃវិញគឺធូរថ្លៃមែនតែនបងណាបាទមួយឈុតនេះគឺ35ដុល្លារទទួលបានការថែមជូននោះគឺ UV មុខមួយណាបាទអញ្ចឹងឈុតនេះគឺ35ដុល្លារបើសិនជាបងបងចង់ចលេងសេវាគឺបងយកឈុត45បែបនេះណាបាទឈុតបែបនេះឈុតនេះចំណេញសេវាហើយឈុតដែលលក់ដាច់បំផុតប្រចាំក្រុមហ៊ុនល្បីចាញ់កូនទេបងរងថ្ងៃអែបគៀនរងថ្ងៃចាស់ចាស់ធ្លាក់គូតហើយនៅកូនអូខេតើអញ្ចឹងអ្នកដែលគាត់ត្រូវការកាហ្វេតម្រក់បងណាបាទឈុតកាហ្វេតម្រក់គឺល្អខ្លាំងមែនទែនមានកាហ្វេមួយកំប៉ុងកាកាមួយកំប៉ុងវីតាមីនមួយកំប៉ុងបងណាបាទឈុតនេះ60ដុល្លារហ្វ្រីសេវាជូនបងនេះកូនស្អាតស្អាតចឹងយកទៅច្រើនទៅបាទហ្នឹងហើយបងអត់អនុត់ខ្លួនឯងសោះខ្ញុំសូមពពុះចុងក្រោយមិនតាមអរិមកកញិចពេកក៏ដៃធ្ងន់លក្ខណៈយកកូនទៅកញិចដូចមិញចឹងណាហើយអាអូនហ៊ានទៅសម្ដីធំកញិចគាត់ក៏អត់តាមទេហើយខ្ញុំសរសើរគាត់មួយថ្ងៃដែលគាត់សម្ដែងកាយវិការបាត់ចម្រៀងហ្នឹងគាត់ធ្វើទៅគេងចឹងទៅធ្វើយកដៃលូកមាត់យើចូលរួមសម្ដែងចឹងណាឥឡូវមានណាម៉ាក់គាត់ទៅបាត់ឥឡូវគាត់មកវិញបាត់នេះអូអូនរកប៉ប៉ាវិញទេតារកលក់អត់កូនលក់អត់លក់លក់អូនលក់លក់អានេះមិនឈុតបានចាអានេះមិនឈុតបានចាប់អាហ្នឹងបានបងកុំពុកកុំអានេះណាឈុតលក់ឈុតលេបងមកថាមិនឈុតបានគាត់កុំពុកមានមានណាមានមកកុំហេមកវិញចាំបងខ្ញុំលើតែឈឺមិនទេអត់មានណាគេទៅអើគាត់សោះអឺនេះចាំហើយបែកកាមកគាត់នៅនេះទេនៅនេះចាបងអូ
ទៅសួរខ្លួនម៉ាំអីអ៊ីលូអ៊ីលូតោះចូលបងតែគាត់ចង់បានជាមួយនឹងឈុតលេប្រមាណបងណាបងយកឈុត35ដុល្លារមកបានលេជប់លេថ្ងៃជាមួយនឹងស្រោបងឈុត35មកបងព្យាបាលរបញ្ហាមុខមុនមុខជាប់មុខស្នាមសរសៃក្រហមមុខក្រហមទៅបងតែលក្ខលេខនៅក្នុងកន្លែងហែមជាមួយនឹង UV មុខឈុតបងបន្តិចបង35ដុល្លារបងចាគាត់ថាអតិជនថ្មីបងណែនាំជាមួយនឹងឈុត45អញ្ចឹងណាបងឈុត45មកបានហ្វូមលើមុខ2ទៀត free ទាំងស្វាដាក់ជូនចាភាកច្រើនគឺដាច់ឈុត45ដុល្លារបងណាហ្វូមលើមុខ2ទៀតចា UV 1លេយកលេថ្ងៃជាមួយនឹងស្រោមចា45 free ដាក់ជូនណាបងបងប្រើ2ថ្ងៃទៅ3ថ្ងៃបងអត់ពេញចិត្តអត់ភ្លឺអត់ផ្លាច់បងកាន់អវ៉ាន់ដោលុយភ្លាមៗតែម្ដងបងចាអញ្ចឹងសម្រាប់ចិត្តគាត់មានបញ្ហាស្បែកមុខបងណាកំពុងតែមានមុនមានជាប់មានស្នាមចាស្បែកមុខខ្មៅស្អាតមុនកប់មុនផ្ទុះមុនដបោគាត់ដឹងប្រើអីបងអាចជ្រើសរើសជាមួយនឹងឈុតលេប្រមាណបងបងចាប្រើត្រឹមតែ2ថ្ងៃទៅ3ថ្ងៃទេបងចាមិនបានផលមិនព្រឹងមិនផ្លាច់បងឆាត់ចុះភ័យភ្លាមភ្លាមតែម្ដងចាបងចង់បានមកឆាត់ចុះភ័យបងណាជាមួយនឹងឈុតមុខឈុតខ្លួនបងអឺឡាយរាល់ថ្ងៃអញ្ចឹងហើយណាមួយគាត់ទិញតាមសាចាបងតំណាងចែកចាយច្រើនគាត់ថាឡាយនេះអឺជាការធ្វើទីសាឲ្យតំណាងចែកចាយបងចាបើតាមក្រុមហ៊ុនវិញគឺអវ៉ាន់យកមានស្តុកទេបងបងយកតិចតួចគឺមានចាតែបងយកច្រើនគឺអត់មានទេដូចម៉ាស់មុខអញ្ចឹងខាងក្រុមហ៊ុនគឺអត់មានស្តុកសុបីតែមួយប្រអប់បងណាចាបងទិញតាមទីសាតំណាងចែកចាយបានបងម៉ាស់បិទមុខក៏បងបងក៏មានបញ្ហាមុខស្ងួតចាស្បែកមុខគាត់សម្បូរដោយជាតិពុលបងចូលចិត្តបញ្ចូលវីតាមីនស្បែកមុខឬក៏ម៉ាស្សាស្បែកមុខតាមានពេលវេលាគ្រប់គ្រាន់បងបិទតាមស្លាកស្មៅនឹងបងបញ្ចូលវីតាមីនឬក៏បងម៉ាស្សាស្បែកមុខបាន2ដងចាម៉ាស់ប្រអប់18យក2ប្រអប់35ចាទិញតាមទីសាតំណាងចែកចាយបានបងខាងក្រុមហ៊ុនអត់មានស្តុកទេបងតោះតលែកដេកបុកទីតាឬក៏ឆាតចុះផេកណាបងមុខចាយស្អាតណាស់ឡើងរលោងចាប្រើលេពងមាន់បងចង់បានស្បែកមុខស្អាតប្រើលេពងមាន់នៅសៀមរាបមានលក់អត់អូនមានចាសៀមរាបចានិយាយរួម25ខេត្តក្រុងគឺមានលក់ទាំងអស់បងគ្រប់លទ្ធផលរបស់ម៉ាមីចាដូចលេពងមាន់នេះអញ្ចឹងបងតាមទីសា25ខេត្តក្រុងបងមានលក់ទាំងអស់គ្រាន់ថាមុនបងទិញបងត្រូវពិនិត្យមើលឲ្យបានច្បាស់ជាមួយនឹង logo ក្បាលខ្លងជាមួយនឹងគូតខ្លងចាមានចាប់បងយកអត់មានអត់យកទេកុំយកឲ្យសោះបងចាកុំប្រើសោះខ្លាច់ប៉ះចំអវ៉ាន់គូពីអវ៉ាន់คล้ายអវ៉ាន់តែស្រដៀងស្រដៀងចាអញ្ចឹងបងអាចទិញតាមទីសាតំណាងចែកចាយបានបងណាឬក៏បងឆាតចុះផេកចាបើចង់ទុកចិត្តស្បាយយើងឆាតចុះផេកអញ្ចឹងណាបងយកឈុត35បានលេជប់លេថ្ងៃជាមួយនឹងស្រងថែម UV មុខមកណាឈុត35ដុល្លារចា2ថ្ងៃទៅ3ថ្ងៃបងបានស្បែកមុខស្អាតទេបងបងមានមុនបងមានជាប់បងមានស្នាមបងកុំទុកស្បែកមុខចោលបងចាជាពិសេសមុនកប់មុនផ្ទុះមុនរបុកនោះបងបងតុងបងទុកកន្តយុបងលក្ខណៈថាវាស៊ីខំជ្រៅណាស្បែកមុខយើងខ្មោតចាឡើងខ្មោតបងទោះជាក្តៅក៏ចាពេលដល់បងស្រីចាឬក៏បងប្រុសចាចេញទៅក្រៅធ្វើការលាប UV ឬក៏លាបអីណាក៏អត់ស្មូតដូចគេដែរចាស្បែកមុខដាច់ហោងហោងអញ្ចឹងទៅអញ្ចឹងសម្រាប់ចិត្តគាត់ចង់បានជាមួយនឹងឈុត35ដុល្លារលេយប់លេថ្ងៃសរុបថែម UV មុខចង់បានយប់សុតក៏បានយប់2ស្រោម2ក៏បានណាបងឈុត35យកឈុត45មកបានហ្វូមលើមុខ2ទីហ្វ្រីសវ៉ាដាក់ជូនភាកច្រើនគឺដាច់ឈុត45ចានិយាយរួម25ខេត្តក្រុងគឺមានលក់ទាំងអស់បងបាច់ភ័យឯងចាសៀមរាបប៉ោយប៉ែតប៉ៃលឺមានលក់ទាំងអស់បងចាអតបងចង់បានជាមួយនឹងចាឈុតមុខឈុតខ្លួនអញ្ចឹងណាយើងផលិតមើលបានច្បាស់ជាមួយនឹង logo សិនចាមុនយើងទិញបងខ្លាចច្នៃលុយហើយបងទិញចង់អវ៉ាន់កូពីអវ៉ាន់คล้ายๆអវ៉ាន់ដែរស្ដៀងស្ដៀងបងប្រើទៅស្បែកមុខបងមានបញ្ហាអីខាងក្រុមហ៊ុនទទួលខុសត្រូវទេបងលេលៀបខ្លួនបងមកកំប៉ុង30ដុល្លារបងណាកន្លះគីឡូ30ប
បងឆាតចូលផេកខ្ញុំព្រីជាមួយស្ប៉ាតកោស្ងួតជួយបងមកឈុតបងបងតែគាត់មានបញ្ហាមុនខ្នងសង្វាសម្លាក់គាត់លៀបលេច្រើនហើយអត់សអត់ម៉ត់អត់លឿផ្លែថាបងបងអាចសាកប្រើបានជាមួយនឹង double wide បងសាច់លេបងកន្លះគីឡូពេញបុកហ្មងអត់មានបុកគូនកំប៉ុងទេណាហើយកំប៉ុងគេស្ដើងទៀតបងកន្លះគីឡូ30ព្រីស្ប៉ាជួយបងមកឈុតចានេះបាតខ្លងហើយបងតែបងមើលសាច់លេដូចយ៉ាអួរអញ្ចឹងលៀបចូលលៀបចូលរោមដៃរោមជើងវែងវែងក្រាស់ក្រាស់ក៏នៅតែលៀបចូលដែរបង30ដុល្លារខ្ញុំព្រីស្ប៉ាជូនបងមកឈុតបងនេះតាមត្រូវអត់ហ្វ្រីបងតែក្នុងកន្លែងហ្វ្រីជូនបងតែម្ដងចាបងបងទិញក៏12ដុល្លារដែរបងបងថ្ងៃណាមួយដែលបងអស់ស្ប៉ាបងអាចទិញរីក្រៅបានទៀតមកឈុត12ដុល្លារទិញមកឈុតថែមកឈុតបងចាយត្រឹមតែ12ដុល្លារបងបានដល់តែ2ឈុតបងជាមួយនឹងស្ប៉ាតកូនស្ងួតហ៎បងចាតោះអញ្ចឹងសម្រាប់ចិត្តគាត់ចង់បានស្បែកដងខ្លួនភ្លឺផ្លែចាសមានសំណើមចាសចេញមកបែបគីឡូគីឡូសបែបឈូកបងចាសុខភាពស្បែកល្អទៀតបងប្រើជាមួយនឹងដាប់បលវាយបងមិនចេះលាបឡេចាមិនចេះលាបឡេខ្ជិលលាបឡេចាតែបានប្រើហាសាឯងហ្មងហ៊ាននិយាយចឹងវីតាមីនសម្រក់ចាវីតាមីនសម្រក់បងមកកប៉ុង20បងសម្លាញ់មកកប៉ុង20យក2 37បងចាក្នុងមកកប៉ុងគេសក់ពី5គីឡូទៅ7គីឡូចាបងងាយនឹងស្រកបងណាស្រួលនឹងសក់ចាសក់អាចនឹងមកកប៉ុងនេះ7គីឡូចាកាំងគីឡូខ្លាំង3គីឡូទៅ5គីឡូចាមកកប៉ុងញ៉ាំបានកន្លះខែបងវីតាមីនសម្រក់នេះហ៎បងមកកប៉ុង10មកកប៉ុង20មកកប៉ុង20យក2 37ហ្វ្រីដឹកមកកប៉ុង20យក2 37ហ្វ្រីដឹកតែបងយកគួបជាមួយនឹងកាកាវជាមួយនឹងកាហ្វេទៀតហ៎បងសេតនេះ60ដុល្លារបងណាសេត60បងបានកាហ្វេ1កាកាវ1វីតាមីន1សេតនេះបងចំណាយត្រឹមតែ60ដុល្លារស្រក់ពី10គីឡូទៅ12គីឡូស៊ីផៃបើសិនជាបងយកទៅញ៉ាំទៅបង3ញ៉ាក់ស្រក់សុំ3គីឡូហ៎បងកានវ៉ាន់ឆាតចុះផេកភ្លាមហ្មងបងដោលុយជុំបងភ្លាមចា3ថ្ងៃអត់សក់សំ3មួយគីឡូហ៎បងឆាតចុះផេកភ្លាមដោលុយជុំភ្លាមញ៉ាំតាម3ថ្ងៃទៅមកសប្តាហ៍ហ៎បងឲ្យបងអលងចកែខោហើយចាសេតនេះនិយាយពីថាបងស្រក់ពិតពិតញ៉ាំឆ្ងាញ់ហើយស្រក់ពិតពិតទឹកលោមផ្អែមទឹកលោមប្រៃលើជាតិស្ករលើជាតិអាស៊ីតអីគឺញ៉ាំបានដូចគ្នាចាកាហ្វេមួយកាកាមួយជាមួយនឹងវីតាមីនសម្រក់មួយបងណាសេតនេះត្រឹមតែចា60ដុល្លារបងចង់បានវីតាមីនមកកប៉ុង20 2 37ចាបងបងពេលខ្លះគាត់ខ្ជិលយកជាមួយនឹងប្រភេទឆុងញ៉ាំគាត់យកជាប្រភេទក្រពះស្រួលដាក់តាមខ្លួនតាមកបបអីចឹងទៅចាបងបងខ្លះគាត់ចង់បានជាប្រភេទឆុងញ៉ាំឬក៏ម៉ាក់មីងម៉ាក់អ៊ំក៏មានវ័យច្រើនច្រើនក៏គាត់អាចញ៉ាំជាមួយនឹងចាឈុតសម្រក់ចាកាហ្វេជាមួយនឹងកាកាដែរបងចាពួកអីបងទឹកនោមផ្អែមទឹកនោមប្រៃលើជាតិរស៊ីតអីគឺញ៉ាំបានដូចគ្នានេះអត់ចេះញ៉ាំកាហ្វេមិនក៏ញ៉ាំបានដែរពួកអីជាតិកាហ្វេអ៊ីនគឺតិចខ្លាំងបំផុតជាតិស្ករវិញគឺ 0% អញ្ចឹងហ្មងចាម៉ាកប៉ុង22យក2ម៉ាកប៉ុង22យក2 40ណាម៉ាកប៉ុង22យក2 40បងចង់បានឆាតចុភ័យក៏បានឬក៏បងបងទិញចាបងបងតំណាងចាយចាយក៏បានដែរបងចាខ្ញុំបញ្ជាក់ជូនអញ្ចឹងឡាយធ្វើទីសាជូនពួកគាត់ទេមកតាមក្រុមហ៊ុនគឺអបានយកមានស្តុកទេគ្រាន់ថាបងបងឆ្ងល់អីឆ្លាញ់មុខមួយណាចាចង់បានមុខមួយណាអាចខមិនសុបានឬក៏បងឆាតចុភ័យដែលបងកំពុងតឡាយផ្ទាល់អញ្ចឹងណាបងចាបើសិននេះសក់ពី3គីឡូទៅ5គីឡូចាសក់បែបសន្សំសន្សំសក់មិនធ្វើទុកលះហៃចាអត់ឲ្យបងលក្ខណៈថាតមញ៉ាំមកស្លាញ់បងណាញ៉ាំមកស្លាញ់តែបើបងកាំងគីឡូខ្លាំងបងចង់សក់លឿនដល់តែបងយកគូបចាបងជឿតាមអ្នកលក់ដល់តែបងយកគូបចានោះសក់លឿនបងណាបើបងចង់សក់លឿនបំផុតចា10គីឡូ12គីឡូស៊ីផយបងយក3មកគូបគ្នាតោះអញ្ចឹងបងអូនឲ្យគាត់ចង់បានជាមួយនឹងសាប៊ូដល់ខ្លួនបងបងតែគាត់មានបញ្ហាក្លិនខ្លួនក្លិនក្លៀកក្លិនសាណាបងចា
បងមួយទឹកដោះសាប៊ូជារៀងរាល់ថ្ងៃត្រូវអត់ចាតែសាប៊ូខ្លះយើងមិនចេះតែដោះណាបងដោះទៅស្បែកបងស្ងួតស្បែកបងអត់សំណើមផេះស្កាចាតែសាប៊ូនេះអត់ទេណាបងសាប៊ូរកខលឡាជែនបងដោះទៅបងស្បែកបងទន់ស្បែកបងក្អូស្បែកបងភ្លឺម៉ត់ពីខាងក្នុងចានេះបងផ្កាសាគូរ៉ាយើងដោះប្រចាំថ្ងៃណាបងផ្កាសាគូរ៉ាណាបងបំបត្តិរាល់បញ្ហាក្លិនខ្លួនក្លិនក្លៀកក្លិនសាបងកូនក្មេងអ្នកទាំងនោះអីគឺដោះបានដូចគ្នាចាក្របសិលីកានេះបង2ថ្ងៃចាប់បងដោះម្ដងចាមក10 15បងយក2គិតជូនបងត្រឹមតែ20ដុល្លារណាបងចាបាត់កាឡាយតម្លៃពេញ28ក្នុងកាឡាយលក់ជូនបង2 10ត្រឹមតែ20ដុល្លារឯបងចំណុះគេ500 ml ចាអញ្ចឹងមក10កន្លះគីឡូអញ្ចឹងពី10នោះ1គីឡូបាត់ឯបងហើយចានិយាយថាពីក្អូបមួយក្អូបបងចាបើក្របសិលីកានេះវិញណាបងបំបត្តិចាក្អែកកក្អែកក្លៀកចាបងបងគាត់មានបញ្ហាស្នាមមុនខ្នងអីចឹងណាឡើងអាចរួយអីចឹងទៅការពៀតុបស្កាត់សង្វាទៀតបងមក10 15យកពី20ដុល្លារបងជាមួយនឹងសាប៊ូដុសខ្លួនមកណាផ្កាសាគូរ៉ាជាមួយនឹងក្របស៊ីលីកាបងចាអញ្ចឹងសម្រាប់ចិត្តគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនមកអាចឆាតជោគភ័យបានណាបងក៏អូបស្បែកចាដុសទៅផ្ដោតសំណើមដល់ស្បែកសាប៊ូដុសជាតិទឹកជាតិខូឡាជែនចាទុំស្បែកសាហាវមក10 15យកពី20ដុល្លារសាប៊ូកក់សក់ចាសាប៊ូកក់សក់បងដែលគាត់លេងពណ៌សក់ច្រើនបងបងដែលគាត់លេងពណ៌សក់ច្រើនសក់ខូចចាមានកែមានកមកបងបាយចុងឈូច្រើនសំពងអត់សំណើមចាសាប៊ូកក់សក់បងណាបងបងដែលគាត់មានបញ្ហាទាំងអស់ហ្នឹងបងទិញមកឈុតសាក់ព្រើចាសក់ជាសម្រាប់មួយដែរបងតសក់យើងឈូច្រើនអត់កើតទេបងសាប៊ូកក់សក់នេះបងបានកក់មួយបន្ទន់មួយបងចំនួន300 ml ចាកក់មួយបន្ទន់មួយកក់មួយបន្ទន់មួយបងណាចាកូនខ្ញុំមនុស្សចាស់គឺកក់បានដូចគ្នាមកឈុត25ក៏ចោះជូនបងត្រឹមតែ20ដុល្លារណាបង20ដុល្លារបងបានកក់មួយបន្ទន់មួយកក់មួយបន្ទន់មួយជាមួយនឹងសាប៊ូកក់សក់ចាចောက်បានសក់ស្អាតសក់ដុសចាបងបងដល់គាត់មានបញ្ហាមានកែមានកមកបងឈូច្រើនអត់សំណើមអត់រលាស់អត់រលោងបងនេះទៅតកក់ហើយទៀតទេបងសម្លាញ់មានបានផ្លុំមានបានអីទេបងតែបងមើលសរសៃសក់មើលបងដុសលឿនសាហាវឲ្យខូនសក់វិញបងអើយមិនដឹងមកពីណាមកពីណីទេបងសាប៊ូកក់សក់បងមកឈុត25ក៏ចោះជូនបង20ដុល្លារបងណាចង់បានឆាតជ្រុបឲ្យបងជាមួយនឹងសាប៊ូកក់សក់ចាហើយចំពោះបងប្រុសដែរគាត់ចាអត់សូវមានពេលវេលាចាដូចជាលៀបជាមួយនឹងណៃគ្រីមដេគ្រីមអីចឹងទៅគាត់ចាពេលខ្លះគាត់អវល់គាត់អីចឹងណាតែអ្វីដែរខ្វះមិនបានគឺហ្វូមលាងមុខចាថាអវល់មិនច្រើនក៏ត្រូវឆ្លៀតលាងមុខស្អាតស្អាតដែរបងចាដូចស្អីបងចង់ទៅធ្វើការចាបងនៅទៅផ្ទះក៏ដោយចាចូលទៅចក្រានបាយបងក៏មានចិត្តពលដែរចាសៃឡានសៃម៉ូតូបាត់តេរីបងណាបើយើងលាងមុខអត់ស្អាតណាបងស្បែកមុខយើងឡើងខ្លាញ់ឡើងងើមចាហ្វូមលាងមុខនេះបងកំចាប់រាប់បាត់តេរីបងណាចាជាពិសេសបងបងដែលគាត់មានបញ្ហាមុខស្ងួតមុខខ្លាញ់ចាមកទីប10ដុល្លារទិញមកទីបថែមមកទីប10ដុល្លារបងបាន2ទីបបងជាមួយនឹងហ្វូមលាងមុខចាមកទីប10ដុល្លារទិញមកទីបថែមមកទីបបងបើសិនជាបងអត់តន់ទុកចិត្តបងអាចតាមដានសិនចុះបងចាឬក៏បងទិញហ្វូមយុទ្ធសាស្ត្រប្រើសិនចាឈុត35បានអីខ្លះបងនេះឈុត35បងសម្លាញ់តេជុនថ្មីចាសតេជុនថ្មីបងអាចាឈុត35មកបានលេយប់លេថ្ងៃជាមួយនឹងស្រោមបងឈុត35ដុល្លារបងណាលេយប់លេថ្ងៃជាមួយនឹងស្រោមថែមយូវីមុខជួយបងមកទីបងឈុត35បាត់កាលាយគឺអត់អូនអត់ថែមទេជាមួយនឹងយូវីមុខនេះបងចាគឺបងបានតែប៉ុណ្្នេះបានតែលេយប់លេថ្ងៃស្រោមឯងបងចង់ដោជាយប់3ក៏បានស្រោម3ក៏បានយប់2ស្រោម1ក៏បានតែក្នុងកាលាយខ្ញុំថែមជួយបងមកទីអញ្ចឹងបងចង់បានជាយប់សុតក៏បានចា4ខ្លង35យប់2ស្រោម2ក៏បានយកជាសេតអញ្ចេះក៏បានបង35ដុល្លារបងណាប
បងឆ្ងល់មុខមួយណាបងអាចខមមិនសួរបានខមមិនហើយអត់តន់កំងអត់អីដែរចាធម្មតាឯងបងលួយលើបាក់ហោហ៎ចាអញ្ចឹងស្នប់ចិត្តឲ្យគាត់ចង់បានជាមួយនឹងឈុតមុខគាត់មានចំងល់អីអាចខមមិនសួរបានថ្ងៃក្រោយចាំបងកំងក៏ចាអត់មានបញ្ហាអីដែរអ្នកលួតខាងឯងឲ្យតែបងឆ្ងល់បងសួរចាឈុត35ដុល្លារបងណាលេជប់លេថ្ងៃសរុបថែម UV មុខចាអត់ស្រឡាញ់មុខមួយណាដកចេញដោចេញចាយកជប់2ស្រោម2ក្បាលយកជប់សុតក្បាលបងណាទៅឈុត35នៅមុខបងអូនព្រើ2ថ្ងៃទៅ3ថ្ងៃមិនភ្លឺមិនផ្លាច់បងកានអវ៉ាន់ដោលួយភ្លាមភ្លាមខ្ញុំឡាយរាល់ថ្ងៃចាបាច់ភ័យថាឡាយមួយថ្ងៃបាត់មួយអាទិត្យអីអត់ទេបងឡាយជារឿងរាល់ថ្ងៃធ្វើទីសាយតំណាងចាស់ចាស់ជារឿងរាល់ថ្ងៃចាបើឈុត45វិញបងបានហ្វុំលៀមមុខ2ទីបងនេះឈុត45បានហ្វុំលៀមមុខ2ទីហ្វ្រីទាំងសវ័តដងជូនបើថាភិកច្រើនបងអតិជនថ្មីហ៎បងចង់ណែនាំជាសេត45ជូនគាត់ចាព្រើទៅបងស្បែកមុខបងព្រើទៅឆាប់បានផលលឿនស្អាតលឿនព្រើមួយថ្ងៃទៅ2ថ្ងៃបងមិនព្រឺមិនផ្លាច់បងឆាតជប់ភ័យភ្លាមដល់លុយជូនភ្លាមខ្ញុំអង្គុយអញ្ចេះបងបោះដឹងខ្ញុំទៅងួននេះតែខ្ញុំគ្រប់ខែបងតែមើលស្បែកមុខខ្ញុំមើលស្បែកមុខខ្ញុំបងសម្លាញ់ចាខ្ញុំគ្រប់ខែតែស្បែកមុខឲ្យអ៊ុយហ្មងបងលាបលេប្រមាន់លាបប្រយុកចាហើយលេប្រមាន់ណាបងមិនត្រឹមបានស្បែកមុខស្អាតទេណាបងសាច់លេទៅយប់ណាបងយកមកលាបក្លៀកបាត់ពកទួលបាត់ក្លិនបាត់សាចាសក្លៀកទៀតបងសាច់លេទៅយប់បងសាហាវអញ្ចឹងអញ្ចឹងបងតែងតលេប្រមាន់ណាបងចំណាញ់ដល់ចាលាបបានតែក្លៀកទៀតហ៎ឃើញចំណាញ់សាហាវហ៎បងចាអញ្ចឹងស្នប់ចិត្តឲ្យគាត់ចង់បានស្បែកមុខស្អាតបងណាកុំទុកស្បែកមុខចោលបងធម្មតាបងលើតែខ្ញុំនិយាយហ៎អត់ស្មើនឹងបងបងតែងមកឈុតឬក៏មកខ្លងសាក់ប្រើខ្លួនឯងហ៎បងចាហើយខ្លាចអីនឹងសាក់ប្រើបងបើបងប្រើ3ថ្ងៃ2ថ្ងៃ2ថ្ងៃបានហ៎បងអត់ឲ្យបងច្រើច្រើនទេ2ថ្ងៃអត់ពេញចិត្តអត់ភ្លឺអត់ផ្លាច់បងឆាតចុះភ័យភ្លាមដល់លុយជន់ភ្លាមចាយក35លេយប់លេថ្ងៃសរុបថែម UV មុខបងណាសេតនេះ35យក5ឈុត150បងយកទៅលុបបន្ត5ឈុត150 10ឈុត290ចាបើយក45បានហ្វូម2ទៀត free ដាក់នេះបើយក45បានហ្វូមលេមុខ2ទៀត free ដាក់បងគ្រាន់ថាភាកច្រើនបងគាត់យកសេត45អញ្ចឹងណាបងចំណាញ់ចំណាញ់លើចំណាញ់ចាមកបិទមុខមក collagen ណាបងជាប្រភេទសាច់ដូងក្រអូបបងណាចាមិនមែនជាប្រភេទចាសាច់កណាត់ឬក៏ផ្លាស្ទិកទេណាបងសាច់ម៉ាស់ណាបងបិទមកយកទល់ភ្លឺក៏អត់មានស្គីបអត់មានរោលអត់មានលំនាំលើស្បែកមុខដែរបងចាបិទតែមកស្លឹកឯងបងស្មើនឹងបងបញ្ចូលវីតាមីនឬក៏បងម៉ាស្សាបាន2ដងម៉ាស្សាស្បែកមុខបាន2ដងចាហ៊ាននិយាយចឹងមកចាតែងមកប្រអប់សាក់សិនក៏បានដែរតែនៅខាងក្រុមហ៊ុនគឺអត់មានស្តុកទេគឺបងបងអាចតែងពីបងបងចាតំណាងចែកចាស់នៅតាមទីសា25ខេត្តក្រុងគឺមានលក់ទាំងអស់គ្រប់លំដាប់បានមកមីចាមានតែ5ស្លឹកទេបង5ស្លឹកគេអាចអ៊ុយកុំប៉ាឌីកុំតែភាពធៀបថាខ្ញុំទិញតា10រៀលបានឡើង5ស្លឹក10រៀលបាន10ស្លឹកជាងចាឬក៏12ស្លឹក14ស្លឹកអត់ទេណាបងមកស្លឹកគេអាចអ៊ុយបងមាន5ស្លឹកមានតែមកស្លឹកអាចអ៊ុយមកស្លឹកតាន់ហ្មងយកយក2សរុប1 UV 1អរគុណអរគុណបងអរគុណចាបងអតីតបន្ទាយមានជ័យបងជួយឆាតចុភេកមួយបងណាចាលេខវាលុយដល់អូនភីងនៅខាងក្រុមហ្នឹងបងបងនៅខាងបន្ទាយមានជ័យចាលេខវាលុយអូនភីងនៅខាងក្រុមហ្នឹងបងកុំវាលុយផ្ដេសផ្ដាសបងຢ່າចាញ់បោកចោលបងកាប៉ិតអត់ចង់ឲ្យបងទៅលាក់លេខនៅក្នុងកាឡាយបងខមមិនសួរឬក៏បងដាក់យកបានតែបងទៅលាក់លេខក្នុងកាឡាយអញ្ចឹងហ៎បងមានជនខលខោច្រើនណាស់តែក្នុងទៅបង3 4 4អញ្ចឹងទេអញ្ចឹងហើយបងកពលអញ្ចឹងបងជួយឆាតចុភ័យដែលបងអូនកំពុងតឡាយផ្ទាល់ផ្ទាល់បងណាចាបើខុសពីលេខវាលុយដែលអូនភីងនៅខាងក្រុមហ្នឹងបងកុំវេឲ្យសោះកុំវេកុំបាញ់មកណាប្រយ័ត្នចាញ់បោកចោលបងចាជួយឆាតចុភ័យដែលកំពុងតឡាយផ្ទាល់បងបងនៅខេតចាលេខវាលុយ012 75 ក្រេ3បងណាបាត់អានិតទៅ
ឥឡូវអត់ដែរឃើញបាត់អានិចអូគាត់គាត់អឺសម្រាប់បងគាត់សម្រាប់តើអញ្ចឹងបងតើគាត់ចង់បានជាមួយនឹងឈុតមុខឈុតខ្លួនមកណាចាតែលេខបុកទីតាំងឬក៏បងឆាតចុភ័យបងបងជួយឆាតចុភ័យបងអូនមួយបងណាចាឆាតចុភ័យដែលបងអូនកំពុងតឡាយផ្ទាល់ផ្ទាល់បងសុខភាពខ្លាចបងចាច់បោកចោលចាម៉ាក់បាត់មុខបងម៉ាក់ប្រអប់18យក2ប្រអប់35បងម៉ាក់ប្រអប់18 2ប្រអប់35បងជាមួយនឹងម៉ាក់បិទមុខម៉ាក់ខលចែណាបងតានេះឲ្យមកបងបិទមកយកទល់ភ្លឺអត់មានស្គីបអត់មានរូលស្បែកមុខណាបងស្បោណាបងចាស្បោទឹកខលចែណាយកបិទហើយយកមកលាបដល់កបានលាបដល់កលាបដល់ខ្នងដៃយើងទៀតកុំឲ្យកកាត់អាចហុយអញ្ចឹងណាចាជាពិសេសបងបងឲ្យយកឡើងអញ្ចឹងបិទមកស្លឹកហើយបកចេញឆាច់បាច់លុបមុខគេលាបស្រោមលាបលេប្រមាន់គេងហ្មងចាម៉ាក់ប្រអប់18 2ប្រអប់35បងម៉ាក់បិទមុខចង់បានស្បែកមុខតឹងម៉ត់អាលងមានសំណើមខ្មៃជុំវិញខ្លាចដូចកញ្ចក់បងបិទតែមួយស្លឹកហើយប្រើលេប្រមាន់មកអូយស្អាតយុទ្ធនាមិនអស់និយាយមែនចាតោះអញ្ចឹងបងអូនគាត់ចង់បានជាមួយនឹង UV ខ្លួនចានេះបង UV ខ្លួនបងបងចូលរួមកម្មវិធីអីកុំភ្លេចជាមួយនឹង UV ខ្លួនណាបង UV ខ្លួនធន់នឹងទឹកជួយការពារកម្ដៅថ្ងៃលាបភ្លាមសមួយគុណនឹង2មកណាហើយខ្ញុំទៅនាយជូនហ្មងបងបងគឺសចេញមកអត់មានជ្រៃជ្រូកកក់នៅកូរ៉ូមទេណាបងមកទី13 2ទី15មកបងបងអាចយកគ្រប់ជាមួយនឹង UV មកបានលាបស្បែកបងប្អូនលាប UV មកបងលាប UV មកដាក់កលើក្បោះគូភ្នែកតិចហើយណាលាប UV មកបងធន់នឹងទឹកជួយការពារកម្ដៅថ្ងៃចាការពារកម្ដៅថ្ងៃ 50.3 ហ៎បងជំនួសម្សៅធនប់បានយ៉ាងល្អបិទបាំងស្នាមបានទៀតចាបងបងតែគាត់ទៅសាគាត់ទៅសាលាចាគាត់ទៅធ្វើការបងណាផឹកព្រលឹមឡើងលាបទៅ UV មកដាក់តែក្រែមមកកុំចាប្រដៅស្បែកមកអត់លាបអីសោះណាចាអត់លាបអីសោះបងហើយបាត់តារីហុយមកទុំប៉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 ពេញស្បែកមកបងចាហើយបើសិនជារុនញើសចាបងធំទៀតហ៎បងងាយនឹងក៏កើតមុនលឿនណាស់បងណាចាអញ្ចឹង UV មកអាទិត្យ13 2ទៀត15បងយកគប់ឈ្មោះនឹង UV ខ្លួនបាន UV មកមកទីប UV ខ្លួនមកទីប២មកដល់ត្រឹមតែ15ដុល្លារឯងបងចាបងចាយត្រឹមតែ15ដុល្លារបងបាន២មុខបងណាឬក៏បងចង់បាន UV មកទាំង២ក៏បាន UV ខ្លួនទាំង២ក៏បានដែរបងចាបងអូនតែគាត់មានបញ្ហាស្បែកមុខបងកុំទុកស្បែកមុខចោលបងទុកស្បែកមុខចោលចោលបែបបងហើយទុកស្បែកមុខចោលបងចា10ឆ្នាំមានម្ដងទៀតចេញទៅក្រៅគេមើលមុនគេគឺស្បែកមុខហ្នឹងឯងបងចាបើសិនជាដងខ្លួនបងអាចស្លៀកពាក់អីបិទបាំងបានស្បែកមុខបងមិនមែនអង្គុយថាពាក់ម៉ាស់ចាទៅណាបងអង្គុយតបម្សៅ1ម៉ោង2ម៉ោងឲ្យបងច្រៃពេលវេលាយូរណាស់ចាទៅណាមិនទាន់គេបងតោះអញ្ចឹងបងអូនគាត់ចង់បានបងណាចាជួយឆាតចុភេចបងចង់បានឈុតមុខបងចង់បានលេយកមកខ្លង15បងយករាយកលក់ដែរបងចាយករាយកលក់ដែរបងណាមកខ្លង15ដុល្លារមកខ្លង15យក2 25យក3 35 3ថែមជូន1ចង់បានយកសុតក៏បានដែរបងខ្ញុំសូម5ទីទៀតបងតោះសូម5នាទីទៀតបងចាអញ្ចឹងអូនបញ្ជាក់ជូនណាបងលេប្រមាណណាបងលេយប់លេថ្ងៃជាមួយនឹងស្រោមថែមជាមួយនឹង UV មុខជូនបងមួយទីបបងណាចាបងអូនតែគាត់ចង់បានស្បែកមុខស្អាតបងប្រើទៅបងណាកុំគិតច្រើនចាតើគិតច្រើនស្បែកមុខយើងមានបញ្ហាលើដើមទៀតបងគេគិតបាក់ចិត្តដល់ណាបងនេះបងសាច់លេទៅយប់ហ៎ចាចង់គោះបោះបោកដល់ណាក៏ដោយបងសាច់លេគឺហាប់អញ្ចឹងហ្មងបងណាអត់មានរៀបក៏ក្លោកទេបងចាប្រុសស្រីទាំងងន់តសៃខ្ចីភេទទី3អីចោតែចង់បានស្អាតមុខស្អាតប្រើបានដូចគ្នាទីនេះឲ្យជាប្រភេទសាច់លេសុតសុតចេញពីរោងចក្រមិនមែនលេលាយដោយដៃទេបងចាបងបងទិញតាមទីផ្សារក៏មានលក់ដែរ25ខែក្រុងហ៎បងនេះជាពិសេសបងទិញត្រូវចំណាំមើលជាមួយនឹង logo នៅគូតខ្លងចាហើយនឹងក្បាលខ្លងណា logo នេះ scan ផ្ទាល់ចេញពីរោងចក្រហ្មងមិនមែនបកបិទបានទេ
អញ្ចឹងស្នាប់ចិត្តឲ្យគាត់ចង់បានស្បែកមុខស្អាតបងណាមិនថាបងប្រុសមិនថាបងស្រីបងទាំងខ្ញុំទាំងគេសុបាយខ្ញុំទាំងងន់ក៏ខ្ញុំនៅចង់ស្អាតដែរទំរាប់ឲ្យបងបងដែលគាត់ចានៅលីវនៅអីយោចាគាត់មានគ្រួសារអីយោបងគាត់ប្រើទៅចាចេញតាណាតណីបងមានទំនុកចិត្តចាជឿជាក់ស្អាតខ្លួនឯងទេបង10ឆ្នាំមានម្ដងដងទៀតចាច្នៃពេលវេលាចាខំធ្វើការតើអត់ហ៊ានច្នៃពេលវេលាទិញអីឲ្យខ្លួនឯងចាពេលខ្លះមានថាខេងគេចាមានរបស់ល្អប្រើហើយចាមានថាយើងចង់ទិញដល់ស្ដាយស្ដាយស្ដាយដល់ស្ដាយយើងនៅណាងបងតោះអញ្ចឹងស្ដាប់ចិត្តឲ្យគាត់ចង់បានជាមួយឈុតមុខហ៎បងមកសេតនេះយើងប្រើបានយូរណាចាមានប្រើមួយអាទិត្យពីរអាទិត្យអស់ណាចាមកយកមកសេត35នេះបងប្រើបានមួយខែកន្លះទៅ2ខែចាតាបងប្រើច្រើនឬក៏ប្រើតិចអញ្ចឹងទៅបងខ្លះគាត់ប្រើបាន2ខែកន្លះហ៎អញ្ចឹងស្ដាប់ចិត្តឲ្យគាត់ចង់បានជាមួយឈុត35លេជប់លេថ្ងៃសរោមថែមយូរវិញមុខបងណាឈុត35យកឈុត45បងបានហ្វូមលើមុខ2ទីហ្វ្រីដឹកជូនភាកច្រើនគឺបងបងខ្ញុំដាច់ឈុត45ដុល្លារចាដសារគាត់យកទៅគាត់មានចងល់អីថាត្រូវពិបាកចិត្តណាប្រើឈុតមុខហើយត្រូវលាងមុខជាមួយនឹងហ្វូមអីខ្លាចលាងទៅរោលាងទៅអត់ត្រូវចាអត់ដឹងថាមកពីអីហូរមុខអត់ខេងអញ្ចឹងពេលច្រើនគាត់យកឈុត45ហើយបងគាត់ប្រើក្នុងរយៈពេលត្រឹមតែ2ថ្ងៃគាត់ប្រើទៅមិនភ្លឺមិនផ្លាច់គាត់កាន់អវ៉ាន់ឆាតចូលភ័យដោលុយជូនគាត់ព្រមព្រៀងតែម្ដងចាអត់អត់បងបាក់ចិត្តសូនសាច់ច្រើនអុយព្រមត្រូវទុកចោលព្រមត្រូវបោះចោលអត់ទេបងចាគ្រប់លើផោបងមីទលីជូនមកបងចឹងហ្មងតោះអញ្ចឹងបងអូនគាត់ចង់បានជាមួយនឹងលេលៀបខ្លួនបង30ដុល្លារបងណាមកកំប៉ុងមកកំប៉ុង30ព្រីស្ប៉ាជូនបងមកឈុតបងមានមុនខ្នងហ៎បងមានសង្វាបងមានសម្លាសង្វាកំហមឲ្យបងបាក់ចិត្តពិបាកនៅក្នុងការស្លៀកពាក់ចាជាពិសេសបងសាច់លេលៀបទៅពិបាកនៅហ៎ចាស្អុះស្អាប់ក៏នៅគោរមសុភីសុខហ៎នេះ double wide បងអត់ចេះលៀបឡេចាខ្ជិលលៀបឡេបងណាចង់សតែខ្ជិលនេះបងអផងបង double wide គឺ30ដុល្លារបងណាព្រីស្ប៉ាជួយបងមកឈុតចាបងបានឡេមកកំប៉ុងបងបានស្ប៉ាមកឈុតបងសេតនេះបងប្រើត្រឹមតែ3ថ្ងៃទៅមួយសប្តាហ៍ខ្ញុំអោយអួយអោយបងស្រឡាញ់ស្បែកខ្លួនឯងសាហាវហ្មងចាខ្ញុំមកកំពូលនេះអត់ចេះលៀបឡេអត់ចេះប្រើឡេទេដូចអីអត់ចេះនៅស្អិតតែប្រើជាមួយនឹង double wide សឹងតែមួយថ្ងៃបងលាប3ដងក៏នៅទៅចូលដែរសាច់លេងាយស្រួលលាបណាស់បងចាជាប្រភេទសាច់លេសុទ្ធចេញពីរោងចក្របងណាចានេះបងដូចយ៉ាអូអញ្ចឹងងាយស្រួលលាបខ្លាំងបំផុតម៉ាកាប៉ុងកឡាគីឡូអត់មានបុកគុណកាប៉ុងណាហើយសបកកាប៉ុងគឺស្រាលបំផុតបងណាកឡាគីឡូ30ដុល្លារព្រីស្ប៉ាជួយបងឈុតបងចង់បានបងឆាតចុភែកចាស្ប៉ានេះទិញរីក្រៅបានទៀតមកឈុត12ដុល្លារទិញមកឈុតថែមមកឈុតចាពីទីទៀតអស់ហើយនេះបងតោះចូលបងឆ្ងល់អីអាចខមមិនសុបានបងតាន់នៅក្នុងកាឡាយណាបងខ្ញុំតែបិទឡាយបិទប្រម៉ូសិនណាបងចាតែបិទឡាយបិទប្រម៉ូសិនអត់មានការថែមជូននេះដូចលេលិបខ្លួនបានតែលេមួយកំប៉ុងឲ្យ30ដុល្លារក្នុងកាឡាយព្រីស្ប៉ាជួយបងឈុតខ្ញុំព្រីសាអីបងលៀបតាឡេសអីសតែគ្រាន់តែសចេញមកវាអត់លះដូចគេអត់ភ្លឺដូចគេអត់ម៉ត់ដូចគេបងណាបើបងបានត្រាំជាមួយឈុតត្រាំតាគោទៀតណាបងស្បែកបងភ្លឺម៉ត់ភ្លឺលោងចាចុញមកបងសបាច់គីឡូស្អាតណាស់បងណាបងដាក់អីក៏សំស្លៀកអីក៏ត្រូវដែរបងចាពេលដែលស្បែកបងសតែពេលដែលស្បែកបងខ្មៅស្អាតមានមុនខ្នងអត់ហ៊ានពាក់កៅចេញខ្នងតិចក៏មិនហ៊ានពាក់ដែរចាដល់សាអីសាច់ខ្នងយកអត់ស្អាតចាសិតតែស្នាមសពីការញិចមុនបងណាតោះចូលសនាប់ចិត្តឲ្យគាត់ចង់បានជាមួយនឹងលេលៀបខ្លួនបងម៉ាកាប៉ុង30ព្រីស្ប៉ាជុំបងមកឈុតចាវីតាមីនជាំបងបងដល់គាត់មានបញ្ហាជាំឈាមជាំរាក់ជាំជ្រៅជាំកម្ដៅថ្ងៃជាំកណាត់កូនចាមិនធ្វើព្យាបាលបាត់ជាប់ឯណាបងបងចាខ្ញុំប្រាប់ចំណុចមួយទៀតជំនួយដល់ស្បែកមុខយើងភ្លឺថ្លាចេញពីខាងក្នុងជំនួយដល់ស្បែកច
ាជឿនួយអរដូវបងមកទៀងទាត់ទៀតបងចាបងព្រមមកតិចមកអាក់ចាចង់អស់ឲ្យបងញ៉ាំវីតាមីនជួមល្អញ៉ាំតែមួយកំប៉ុងឲ្យបងបងផ្លៃបាន 30% ទៅ 40% បាត់ហើយបងញ៉ាំតែមួយកំប៉ុងសាក់សិនក៏បានដែរចាយកមួយកំប៉ុង15បងយក440បងណាម៉ែកំប៉ុង15យក440បងជាមួយនឹងវីតាមីនជួមចាបងបងក៏មានបញ្ហាជួមឈាមជួមកណ្ដាលថ្ងៃជួមកណ្ដាលកូនជួមសារប្រាប់ផលិតផលខុសចាគាត់ដឹងថាលៀបអីបាត់ចាព្រោះអីជំនួយចាលៀបពីខាងក្រៅបាត់ទេដល់តែយើងញ៉ាំពីចាជំនួយពីខាងក្នុងមកវិញបាត់បាត់មកណាបញ្ហាជួមឈាមហ្នឹងបងម៉ាកំប៉ុង15យកពី25យក440បងណាវីតាមីនជួមបងបងចង់បានឆាតចុភេកណាបងម៉ាកំប៉ុង15ពី25 440ចាសាប៊ូដល់ខ្លួនកាសាកូរ៉ាជាមួយនឹងក្របស៊ីលីកាណាបងមក10ចា15យកពី20ដុល្លារបបាត់រកបញ្ហាក្លិនខ្លួនក្លិនឃ្លៀកក្លិនសាចាមក10 15យកពី20ដុល្លារបងណាចង់បានឆាតចុភេកដូចគ្នាបងសាប៊ូក៏អស់បងមកឈុត25បើចុះជូតបងត្រឹមតែ20ដុល្លារណាបងបបោដែលគាត់លេងពណ៌សក់ច្រើនអត់សំណើមអត់រលាស់អត់រលោងអីបងចាមានកេះមានកមបងណាកេះមកកមឈាមចាបងប្រើតែមួយឈុតនេះគឺបាត់ឆឹងតែម្ដងចាហត់បសេចសាច់បាត់ហើយមកឈុត25ក៏ចុះជូតបងត្រឹមតែ20ដុល្លារបងណាកក់មួយបន្ទន់មួយកក់មួយបន្ទន់មួយចាថ្មីចាក់អីក៏បានដូចគ្នាជាមួយនឹងសាប៊ូកក់សក់ចង់បានកក់ទាំងពីរក៏បានដែរបងចាបងចង់បានសក់ដុសលឿនបងចង់បានសរសៃសក់សុខភាពល្អចារលាស់រលោងឆិលឆិលបងប្រើជាមួយសាប៊ូកក់សក់បងមីគ្រាន់តែកក់ហើយបន្ទន់ណាបងប្រើយកដៃចោកសរសៃសក់ណាអូយបងអាចមានជាប់ចុពាក់ចប៉ុនអីហ៎បងចាមករូរូរូអល់ហ្មងចាអញ្ចឹងសម្រាប់ចិត្តតែគាត់ចង់បានសក់ស្អាតបងអាចសាក់ប្រើបានបើឈុតសម្រក់វិញបងចង់សក់ក្លោចាធំតែ5ក្លោបងយកសេតនេះកាហ្វេជាមួយនឹងកាកាវចាកាហ្វេជួយដិតជាតិខ្លាញ់ដើមដៃបឺកតបរិវេណក្បាលពោះកន្លែងណាខ្លាញ់គឺវាដិតកន្លែងហ្នឹងខ្លាំងបំផុតអូណាកាកាវបងញ៉ាំពេលយប់ជួយបងបន្តបងកាក់សំណល់មកអស់អស់ចាអញ្ចឹងមកកំប៉ុង22យកពីកំប៉ុង40អូណាចង់សក់លឿនយក3មកគូគ្នាចាសេតនេះត្រឹមតែ60ដុល្លារញ៉ាំ3ថ្ងៃ63មួយគីឡូកាន់អាបានឆាតចូលភេកដូរលោជូនភ្លាមភ្លាមបងតេញអស់60ដុល្លារញ៉ាំដូរជូតបងវិញ100ដុល្លារចាបងចង់បានជាមួយនឹងចាឈុតលេប្រមាត់បងយកឈុត35មកបានលេយកលេថ្ងៃជាមួយនឹងស្រោមថែម UV មកជូតបងមកតិចយកឈុត45ហ្វ្រីដឹកជូនអញ្ចឹងស្នាប់ចិត្តតែគាត់ចង់បានជាមួយនឹងឈុតមុខឈុតខ្លួនចាម៉ាស់បិទមុខលេលៀបខ្លួនចារៀងស្បែកខមមិនដែរហើយខ្ញុំសុំបិទកាឡៃណាបងស្រឡាញ់មុខមួយណាចង់បានមុខមួយណាឆ្នន់មុខមួយណាបងឆាតចុះភ័យឬក៏បងចាំសូកចូលសូកក្រោយមួយទៀតមកបងចាយើងស្បើកមិនដែរហើយចឹងខ្ញុំសុំបិទកាឡៃសិនណាបងអរគុណអរគុណច្រើនបងដែលបានកបងនៅក្នុងកាឡៃបងណា